ថ្ងៃនេះខ្ញុំនឹងលើកប្រធានបទថ្មីមួយពាក់ព័ន្ធនឹងជាមួយនឹងចំណងជើងដែលយើងដាក់ជាភាសាខ្មែរតើវាមានបញ្ហាអីឬអត់បាទសួស្តីបងប្អូនទាំងអស់គ្នាប៉ះជាសប្បាយរីករាយមែនទែននៅពេលបានជួបគ្នាសារជាថ្មីនៅក្នុង Channel F Editor អូខេនេះគឺជាវីដេអូមួយដែលខ្ញុំនឹងឆ្លើយសំណួររបស់បងប្រុសនីតិហានដែលគាត់ដាក់ថាដាក់ចំណងជើងភាសាខ្មែរកើតអត់អូខេអរគុណច្រើនចំពោះសំណួររបស់បងហើយក៏អរគុណចំពោះការគ្រប់គ្រងរបស់បងខ្ញុំសូមបញ្ជាក់បងបន្តិចការដាក់ចំណងជើងជើងភាសាខ្មែរវាកើតហើយនៅពេលដែលយើងសរសេរជាអក្សរខ្មែរដាក់ទៅបងអូខេនិយាយលេងឯងអមមានន័យថានៅពេលដែលយើងដាក់ចំណងជើងចេញជាភាសាខ្មែរចំពោះខ្ញុំសូមនិយាយចេះវិញបងខ្ញុំសូមបញ្ជាក់ថាតើដាក់ចំណងជើងចេញជាភាសាខ្មែរល្អឬអត់ការប៉ັດនៅពេលដែលយើងដាក់ចេញភាសាខ្មែរវាកើតហើយវាមិនមែនមិនកើតទេព្រោះខ្ញុំដាក់ហើយហើយក៏មិនតែល្អឬអត់ខ្ញុំសូមបញ្ជាក់មកវិញថាអត់ហេតុផលអីថាអត់មានន័យថានៅពេលដែលយើងដាក់ចេញជាភាសាខ្មែរបង keyword របស់យើង range របស់យើងគឺតិចមែនតើធ្លាក់ខ្លាំងមែនតើហើយការឲ្យតម្លៃចំពោះ YouTube មកលើយើងគឺមានន័យថាតិចដូចគ្នាក៏ប៉ុន្តែនៅពេលដែលយើងតិចតួចរបស់យើងនោះសម្រាប់បងប្អូនមួយចំនួនដែលគាត់អត់ចេះភាសាអង់គ្លេសឬក៏ខ្សោយភាសាអង់គ្លេសខ្លាំងអញ្ចឹងគាត់ប្រកាសជាមានតម្លៃខ្លាំងមែនតើនៅពេលដែលគាត់ប្រើចេញជាភាសាខ្មែរដោយសារអីគាត់អាចគប់គង់ថាតែទីផ្សារនៅក្នុងស្រុកខ្មែរបានមានន័យថាការប្រកួតប្រជែងនៅក្នុងស្រុកខ្មែរបានពីព្រោះថាអ្នកដែលគាត់ចេះអង់គ្លេសក៏មានចំនួនតិចដែរហើយក៏មិនតែខ្ញុំគិតថាអញ្ចឹងវីដេអូនៅពេលដែលយើងដាក់ចំណងជើងចេញជាភាសាខ្មែរវាបានសម្រាប់តែមួយប្លុកនៅក្នុងស្រុកខ្មែរទេហើយអ្នកដែលចេះប្រើអ៊ីនធឺណិតអ្នកដែលអាចប្រើអ៊ីនធឺណិតបានខ្លាំងនៅក្នុងស្រុកខ្មែរក៏មានចំនួនមិនច្រើនប្រហែលដែរហើយនៅពេលដែលគាត់ search នៅអ្វីដែលបក់ជារបស់យើងទៀតហិតតែតិចទៀតដែរមានន័យថាប្រជាជនរបស់យើងមានប្រមាណលានអ្នកអញ្ចឹងប្រមាណលានអ្នកហ្នឹងក៏អត់ចេះប្រើអ៊ីនធឺណិតបំអស់ប្រមាណលានអ្នកហើយឥឡូវខ្ញុំឧទាហរណ៍ថានៅសល់មួយលានអ្នកចុះមួយលានអ្នកហ្នឹងក៏ចេះប្រើអ៊ីនធឺណិតចេះសូចេះស្អីចឹងទៅក៏តែមួយលានអ្នកហ្នឹងមិនប្រកាសថាមកអង្គុយ search របស់យើងទេហើយក៏គាត់មិនមែនមានចំណងចំណូលចិត្តមកអង្គុយ search តើធ្វើម៉េចភ្ជាប់ Google Action គាត់អត់មានតែអង្គុយ search ហ្នឹងទេគាត់ទៅ search ជំនាញ search វីដេអូណាណីនោះអញ្ចឹងអ្នកដែល search នៅអាហ្នឹងគឺហត់តែតិចទៀតហើយโอเคហើយមួយទៀតអ្នកដែលគាត់ search ហ្នឹងគាត់នឹងមើលចេញជាភាសាអង់គ្លេសឬក៏ចេញជាភាសាខ្មែររត់តែតិចទៀតហើយអូខេអញ្ចឹងមានន័យថាមកការសរសេរចេញជាភាសាខ្មែរគឺមានន័យថាយើងបានទទួលលទ្ធផលតិចតួចអញ្ចឹងខ្ញុំប្រើពាក្យថាវាមិនល្អប្រហែលទេហើយនៅពេលដែល YouTube វាឥឡូវហ្នឹងដូចវីដេអូមុនអញ្ចឹងហើយវីដេអូមុនខ្ញុំនិយាយអត់ទៅបានល្អទេសូមអធិស្ឋានហើយប្រហែលជាមានបងប្អូនមួយចំនួនត្រាប់អត់យល់ផងវីដេអូមុនហ្នឹងខ្ញុំចង់បញ្ជាក់អញ្ចឹង YouTube វានឹងបើកចេញជាសញ្ញាដុល្លារពណ៌លឿងមួយគឺមានន័យថាកន្លែងហ្នឹងនៅពេលដែលយើងទៅផ្សាយពាណិជ្ជកម្មមួយវាគឺវាឲ្យមនុស្សប៉ັດប្រកាសមិនមែនម៉ាស៊ីនដូចកាលពីមុនទៀតទេណាគឺមនុស្សប៉ັດប្រកាសអង្គុយមើលវីដេអូរបស់យើងអង្គុយមើលវីដេអូរបស់យើងហើយវានឹងបោះរបស់យើងចោលមានន័យថាវីដេអូនោះអត់កើតទេបោះចូលដុល្លារពណ៌លឿងហើយបើសិនជាវីដេអូនឹងកើតបោះចូលដុល្លារពណ៌ខៀវមានន័យថាពណ៌លឿងហ្នឹងមានន័យថាគឺវីដេអូយើងអត់ប្រយោជន៍មើលអត់យល់អត់មានតម្លៃអញ្ចឹងគេបោះចោលគេយកតែវីដេអូណាដែលល្អល្អហើយគេឲ្យតម្លៃវាមានរូបមន្តកណនីហើយខ្ញុំមិនតាន់ហ៊ាននិយាយថារូបមន្តកណនីហ្នឹងវាកណនីបោយរបៀបមិនទេដោយសារខ្ញុំមិនតាន់បានស៊ើចកន្លែងហ្នឹងហើយ policy ហ្នឹងទើបតែថ្មីដែរអូខេរូបមន្តវាកណនី
វាគ្រាន់តែវាបញ្ជាក់មកយើងវិញថាវានឹងមើលវីដេអូរបស់យើងដោយមនុស្សពិតប្រកបមិនមែនម៉ាស៊ីនដូចពីមុនទៀតទេអញ្ចឹងនៅពេលដែរអ្នកដែលមើលនោះមិនមែនជនជាតិខ្មែរទេគឺជនជាតិបរទេសហើយនៅពេលដែលគាត់មកផាច់អូអក្សរខ្មែរមានន័យថាមិនចេះអញ្ចឹងស្រួលអត់តន់ដឹងថានឹងជាអក្សរខ្មែរទៀតដឹងអក្សរចូលអក្សរអីប្រទេសអីគេទេអញ្ចឹងកន្លែងហ្នឹងឯងតែជាបញ្ហាចោតរបស់យើងវានឹងអត់ឲ្យតម្លៃយើងទេថាអីហេតុអីបានជាវីដេអូហ្នឹងវាដាក់អក្សរស្អីអញ្ញាញ៉ៃម៉េះអញ្ចឹងវានឹងមានអារម្មណ៍ថាចង់ឃីបរបស់យើងចោលតែម្ដងអឺ lain នេះគឺជាចំណោទមួយណាចំណោទបញ្ហាមួយហើយក៏ប៉ុន្តែបើសិនជាយើងដាក់អក្សរខ្មែរយើងដាក់comment នៅខាងក្រោមវីដេអូហ្នឹងជាភាសាខ្មែរហើយបើយើងមានគេហៅ subtitle ឬក៏អីជាភាសាអង់គ្លេសឬក៏យើងមានស្អីគេដែលជាគេហៅថា standard របស់គេអញ្ចឹង YouTube វានឹងគិតថាអានេះវាអក្សរខ្មែរមែនតែស្អីគ្រប់គ្រាន់អញ្ចឹងមិនខ្ញុំឲ្យបងអូមួយចំនួនដាក់ប្រភេទជាវីដេអូតែដាក់ជាប្រភេទវីដេអូអ្វីlanguage អីនៅស្អីស្អីស្អីហ្នឹងគឺខ្ញុំឲ្យគាត់ដាក់អញ្ចឹងពីព្រោះអី YouTube វានឹងគិតមើលថាតើយើងនឹងគ្រប់លក្ខខណ្ឌនៅពេលដែលយើងធ្វើវីដេអូនឹងអត់អញ្ចឹងវានឹងមានអារម្មណ៍ថាសពេចសពិលហើយថាអូអានេះគ្រប់លក្ខខណ្ឌរបស់អញហើយវាដាក់អានេះត្រឹមត្រូវរបស់វាវាសរសេរអានេះត្រឹមត្រូវរបស់វាតើវានឹងសម្រេចចិត្តមិនអញ្ចឹងវីដេអូរបស់យើងគឺនៅក្នុង level 1ដែលហៅថា level ដែលវាគិតពិចារណាណាបើតែយើងដាក់ចំណងជើងចេញជាភាសាខ្មែរអូខេក៏ប៉ុន្តែបើយើងដាក់ចំណងជើងចេញជាភាសាអង់គ្លេសហើយយើងមកនិយាយភាសាខ្មែរអានឹងរត់តែមានបញ្ហាតែទៀតហើយនៅពេលដែលវាមើលអសអូស្អីស្អីស្អីតែប្រមូលផាច់ដល់ជានិយាយស្អីគេស្ដាប់មិនបានអញ្ចឹងវានឹងរត់តែមានការគិតពិចារណាពីព្រោះថាខួរក្បាលមនុស្សវាមិនមែនងាយស្រួលដូចម៉ាស៊ីននេះម៉ាស៊ីនវាថាយកគឺយកមិនយកគឺអត់អញ្ចឹងតែម្ដងគំតាអាមនុស្សហ្នឹងគឺអញ្ចឹងមើលជុញអានេះដាក់អក្សរខ្មែរស្អីណាទៅពីនិយាយស្អីគេស្ដាប់មិនយល់ឯកន្លែងហ្នឹងហើយសត្វតែបញ្ហាទាំងអស់អញ្ចឹងដូចវីដេអូរបស់ខ្ញុំអញ្ចឹងអាណាខ្ញុំត្រូវដាក់អង់គ្លេសដាក់អង់គ្លេសអាណាគេខ្ញុំត្រូវដាក់ខ្មែរដាក់ខ្មែរក៏ប៉ុន្តែបងប្អូនប្រកាសឆ្ងល់ហេតុអីបានខ្ញុំនិយាយថាអត់ល្អហើយខ្ញុំដាក់អក្សរខ្មែរទៀតដោយសារខ្ញុំនិយាយជាភាសាខ្មែរទី1អង់គ្លេសរបស់ខ្ញុំខ្សោយទី2វីដេអូរបស់ខ្ញុំគិតថាជាការតេស្តសារបងមួយចំនួនផងដែរការប៉ັດខ្ញុំនៅមាន Gmail មួយទៀតដែលខ្ញុំបង្កើតមកដើម្បីរកប្រាក់ហើយខ្ញុំព្យាយាមធ្វើអីដែរមិនទៅខុស policy ហើយព្យាយាមរកតើវាមានបញ្ហាអីអត់បើសិនជាវាអត់បញ្ហាមានន័យថាវិញ្ញាណរួមចាប់ទុកថាជាការពិសោធន៍របស់ខ្ញុំចោះហើយវីដេអូមិនមែនថាពិសោធន៍ហ្នឹងពិសោធន៍ទេណាបើពិសោធន៍បានចំណូលខ្ញុំចេះតែពិសោធន៍ទៅអូខេអញ្ចឹងកន្លែងហ្នឹងខ្ញុំក៏បញ្ជាក់បងតែប៉ុណ្ណឹងថានៅពេលដែលយើងដាក់ជាងជាភាសាខ្មែរគឺវា on keyword on rank អនការគិតពិចារណារបស់ YouTube ហើយក៏វាប្រឈមមុខនឹងការប៉ះពាល់ account យើងខ្លះដែរក៏ប៉ុន្តែវាមិន 100% ថាគេនឹងបិទ account របស់យើងទេហើយក៏វាមិន 100% មានន័យថាវានឹងអត់ឲ្យតម្លៃយើងដែរបើសិនជាឧទាហរណ៍ថាវីដេអូរបស់យើងនេះឃើញនេះមានអ្នក view ច្រើនអីចឹងទៅមានអ្នក subscribe ច្រើនអីចឹងទៅហើយវីដេអូរបស់យើងប្រហោះយើងដាក់អាចំណងជើងដាក់ស្អីស្អីស្អីមានរបៀបរបប keyword របស់យើងមិនបែករត់អញ្ញាអញ្ញៃព្រោះមានរបៀបរបបវាច្រើនណាស់ដែលយើងត្រូវសិក្សាពីវាអញ្ចឹងពាក់ព័ន្ធនេះជាមួយចំណងជើងមួយខ្ញុំក៏បញ្ជាក់ឲ្យបងប៉ុណ្ណឹងថាវានឹង
អ្វីដែលសំខាន់ទី1ហ្នឹងគឺ on keyword តែម្ដងមានន័យថាតម្លៃនៅវីដេអូរបស់យើងហ្នឹងគេឲ្យតម្លៃយើងទាបមានន័យថាការរកប្រាក់ចំណូលនឹងបានទាបខ្លាំងមែនទែនខ្ញុំមិនហ៊ាននិយាយថាវា6 7ដងទេវាអាចសឹងថា0ហ្មងព្រោះពេលខ្លះឥឡូវខ្ញុំបើកវីដេអូមួយឲ្យមើលវីដេអូនេះមានពាណិជ្ជកម្មអតកហើយជាមើលដល់កន្លែងពាណិជ្ជកម្មហ្នឹងទៅវា load អត់មើល load អូខេអឺអានេះគាត់ដាក់ខ្មែរលីអង់គ្លេសហ្នឹងហើយឥឡូវខ្ញុំមើលខ្មែរសតនេះមានពាណិជ្ជកម្មមួយដែរតែនៅបាតក្រោមនេះក៏វាអត់ load ដែរអញ្ចឹងបច្ចៈអីគេបច្ចៈអឺមកថា keyword របស់យើងដាក់ជាអក្សរខ្មែរវាតឹងចិត្តវាតឹងទ្រូងក្នុងការឲ្យពាណិជ្ជកម្មយើងមែនទេអូខេអញ្ចឹងខ្ញុំបើកមើលវីដេអូផ្សេងទៀតនេះដាក់ចេញជាភាសាអង់គ្លេសសតហ่ะឃើញទេនៅតែមានចំណងជើងនៅតែមាននេះអញ្ចឹងមានពាណិជ្ជកម្មអញ្ចឹងអូខេអញ្ចឹងការដាក់ចំណងជើងចេញជាភាសាខ្មែរខ្ញុំគ្រាន់បច្ចៈមកវិញថាតម្លៃវាទាបណាតម្លៃវាទាបការឲ្យតម្លៃរបស់យើងនៅលើ YouTube គឺទាបមែនទែនហើយបានតែ block មួយ block ពីរ block អីចឹងទៅហើយវាក៏ឆ្លាតដែរនៅពេលដែលយើងបង្ហោះវីដេអូចេញជាភាសាខ្មែរយើងនៅក្នុងស្រុកខ្មែរវាមាន location របស់យើងច្បាស់វាថាអម្នាក់នៅស្រុកខ្មែរអញ្ចឹង available មុនគេបំផុតអ្នកដែលអាចមានគេហៅថា search ឃើញរបស់យើងមុនគេបំផុតគឺពួកអ្នកនៅក្នុងស្រុកហ្នឹងហើយតើយើងមាន backlink back អីច្រើនណាស់វាត្រូវការសិក្សាវាច្រើនទៀតអូខេអញ្ចឹងពាក់ព័ន្ធនេះជាមួយនឹងការដាក់ចំណងជើងជាភាសាខ្មែរខ្ញុំគ្រាន់បញ្ជាក់មកវិញថាអត់ល្អតែមិនមែនជាបញ្ហាចោតនៅពេលដែលយើងបិទ account ឬក៏អីទេក៏ប៉ុន្តែការដាក់ចំណងជើងជើងជាភាសាអង់គ្លេសហើយយើងនិយាយអំពីវីដេអូភាសាខ្មែរក៏នៅតែអត់ដដែលអូខេអញ្ចឹងកន្លែងហ្នឹងឯងខ្ញុំគ្រាន់បញ្ជាក់បងបានប៉ុណ្ណឹងហើយវីដេអូមួយហ្នឹងក៏រៀងវែងឆ្ងាយដែរហើយខ្ញុំគិតថាវាមិនមានចំណុចដែរឡើងជាងហ្នឹងអូខេអញ្ចឹងយើងនឹងជួបគ្នានៅវីដេអូផ្សេងទៀតហើយអរគុណចំពោះបងដែលបានចូលមកខមមិនសួរសំណួរមកខ្ញុំហើយបើសិនជាមានចំណុចខ្វះខាតអីកន្លែងណាបងជួយជួយរួមខមមិនដើម្បីរិះគន់ថាបណ្ណាបងពូថាខ្ញុំជឿថាការរិះគន់របស់បងក៏ជាចំណុចល្អរបស់ខ្ញុំដែរដើម្បីឲ្យខ្ញុំបានកែប្រែកន្លែងហ្នឹងហើយមួយទៀតបងខ្ញុំក៏សូមបញ្ជាក់ដែរបងវីដេអូមួយនេះខ្ញុំធ្វើហ្នឹងគឺមិនធ្វើឲ្យស្តង់ដាពេកទេពីព្រោះថាខ្ញុំត្រូវធ្វើខ្ញុំណាស់ឃើញធ្វើខ្ញុំធ្វើប្រើហ្មងការរបៀបរបបក្នុងការដាក់ស្អីស្អីស្អីក៏មានការខ្វះខាតច្រើនដែរក៏ប៉ុន្តែខ្ញុំនឹងអាប់ដេតវានៅ level ក្រោយពីព្រោះខ្ញុំអានេះខ្ញុំនិយាយភាសាមួយបងតាមត្រង់ហ្មងខ្ញុំបានទៅជែកគ្នាជាមួយនឹងអ្នកដែលក៏រកប្រាក់តាមប៉ុន YouTube ម្នាក់ក៏និយាយថាការពីដើមមកយើងបោះវីដេអូអនអនក៏ប៉ុន្តែនៅពេលដែលយើងអាប់ដេតមានន័យថាយើងអាប់ដេតវីដេអូយើងខ្លាំងតែម្ដងអញ្ចឹងវាអត់ល្អខ្ញុំគិតថាវាដូចជាមិនមានបញ្ហាខ្វះខាតប៉ះពាល់អីអញ្ចឹងណាអញ្ចឹងខ្ញុំនៅតែមានអារម្មណ៍ថាវាល្អអញ្ចឹងខ្ញុំនឹងធ្វើវីដេអូរៀងបែបឡើងណាប្រភេទមានន័យថាមិនគ្រប់មែនមិនគ្រប់ទេគឺធម្មតាគឺវីដេអូដូចបងឃើញអញ្ចឹងនៅពេលដែលខ្ញុំធ្វើបានចំនួន view និងចំនួន subscribe អីគ្រប់ចំនួនក្នុងការរកប្រាក់តាមប្រព័ន្ធ YouTube ហើយខ្ញុំនឹងចាប់ផ្ដើមធ្វើវីដេអូ professional ពាក់ព័ន្ធនេះជាមួយនឹង editor នៅលើ channel ហ្នឹងទៀតហើយខ្ញុំនឹងផ្លាស់ប្ដូរ keyword វាចេញពីភាសាខ្មែរឡើងទៅជាភាសាអង់គ្លេសហើយនឹងមានរបៀបរបបឲ្យត្រឹមត្រូវខ្ញុំចង់ពិសោធន៍វាដែរថាតើវានឹងមានផលប៉ះពាល់អត់ហើយមួយទៀតខ្ញុំធ្វើវីដេអូនេះខ្ជិលផងបងអញ្ចឹងកន្លែងហ្នឹងឯងដែលជាបញ្ហាហើយក៏ជាដូចខ្ញុំនិយាយថាជាការពិសោធន៍ខ្ញុំពិសោធន៍ច្រើននៅលើ channel មួយនេះដើម្បីឲ្យមានការប្រកាសចិត្ត
អឺថាវាអត់មានបញ្ហាពីព្រោះថាខ្ញុំនិយាយតាមត្រង់ហ្មងបងខ្ញុំមុននឹងឆ្លងដំណាក់កាលនេះគឺខ្ញុំបានអឺរៀនជាមួយនឹងគ្រូនៅក្នុងស្រុកខ្មែរយើងហើយក៏ខ្ញុំបានពិសោធន៍ដោយខ្លួនឯងច្រើនដងហើយក្នុងការរកប្រាក់ហ្នឹងអញ្ចឹងក៏ខ្ញុំសូមបញ្ជាក់បងដែរថា channel របស់ខ្ញុំ Gmail របស់ខ្ញុំមានច្រើនហើយ computer របស់ខ្ញុំដែលនៅក្នុងផ្ទះនេះខ្ញុំអត់តន់ធ្វើវីដេអូបង្ហាញអំពី studio របស់ខ្ញុំទេ computer របស់ខ្ញុំនៅកន្លែងនេះមានរហូតដល់3 4គ្រឿងអូខេអញ្ចឹងអរគុណចំពោះការតាមដានរបស់បងហើយបើសិនជាបងស្រឡាញ់និងចូលចិត្តខ្ញុំចូលអាចជា subscribe បន្តិចទេដើម្បីតាមដានវីដេអូខ្ញុំតទៀតហើយវីដេអូនេះក៏វែងឆ្ងាយដែរអញ្ចឹងខ្ញុំនឹងជួបគ្នានៅវីដេអូផ្សេងទៀតហើយយើងនឹងនិយាយអំពីប្រធានបទផ្សេងទៀតអូខេកុំភ្លេច like និង subscribe និងឬក៏ comment ដើម្បីរីកគុណថាបណាផងអរគុណច្រើនចំពោះវីដេអូនេះដោយសារខ្ញុំនិយាយយ៉ាងវែងឆ្ងាយបន្តិចបើបងស្ដាប់បានក៏អរគុណបងជាអ្នកកម្មការអូខេអរគុណច្រើនជំរាបលាបង